នេះគឺជាវីដេអូពេញបងប្អូនហ្នឹងហើយវីដេអូពេញដែលយើងទៅលេងខេត្តស្ទឹងត្រែងបងប្អូនហ្នឹងហើយទៅលេងកោះហានបងប្អូនគេថាស្អាតស្អាតថាសบายសบายមកលេងមិនដឹងថាសบายផកគេមែនបងប្អូនអើយនេះទិដ្ឋភាពសោះស្អាតហើយនេះជាក្បាលវីដេអូខ្លះខ្លះបងប្អូនហ្នឹងហើយដាក់ឲ្យពុកម៉ែបងប្អូនមើលកំសាន្តបងប្អូននេះហើយយើងទៅទស្សនាវីដេអូដល់ចប់ទាំងអស់គ្នាតើមានសកម្មភាពអ្វីខ្លះបងប្អូនហ្នឹងហើយហើយមុននឹងយើងចេញពីផ្ទះបងប្អូនហ្នឹងហើយយើងរៀបចំប្រដាប់ប្រដាសម្ភារៈមានអីច្រើនទេបងប្អូនហ្នឹងមានតែបាយសម្លដែលយើងយកទៅហូបនៅលើកក់ហ្នឹងហើយបងប្អូនហ្នឹងហើយខោអាវដែលយើងត្រៀមនឹងមុជទឹកបងប្អូនហ្នឹងហើយហើយក្មួយក្មួយសបាយអាមិនតន់ជិះឡានបងប្អូនដល់ទៅពេលជិះឡានហ្នឹងហើយម្នាក់ម្នាក់ហ្នឹងហើយពុលឡានហ្នឹងហើយចាក់បាញ់ឆាវពេញលើឡានហ្នឹងបងប្អូនអូនេះមកនេះឥឡូវឈប់ឲ្យចាក់បាញ់ឆាវស្រួលបួសិនណាបងប្អូនហ្នឹងហើយអ្នកពលឡានបានយល់អារម្មណ៍មួយហ្នឹងបងប្អូនអើយហ្នឹងហើយហើយបន្ទាប់ពីយើងរៀបចំឲ្យរួចឲ្យចេញដំណើរមកទៀតបងប្អូនហ្នឹងហើយចេញដំណើរមកទៀតឥឡូវយើងមកដល់ស្រុកឆែបបងប្អូនហ្នឹងហើយស្រុកឆែបខេត្តព្រះវិហារយើងឯងយើងឈប់ហូបអាហារពេលព្រឹកសិនបងប្អូនហ្នឹងហើយដោយសារយើងចេញពីផ្ទះមកអត់តាន់បានហូបអាហារពេលព្រឹកអីម៉ាក់ម៉ាត់ទេអញ្ចឹងហើយយើងហូបអាហារពេលព្រឹកឲ្យឆ្អែតសិនបងប្អូនឲ្យបើយើងចេញដំណើរបន្តទៀតឥឡូវយើងចេញដំណើរបន្តទៀតបងប្អូនហ្នឹងហើយហើយខ្ញុំនេះវិញមិនដឹងជាស្អីខ្លះទេបងប្អូនអើយសំពីសំពងនៅលើក្បាលហ្នឹងហើយជីវិតអ្នកមានកូនតែប៉ុណ្្នឹងឯងបងប្អូនអើយឥឡូវយើងបានមកដល់ទឹកដីខេត្តស្ទឹងត្រែងហើយក៏ឃើញស្ពានឆ្លងទន្លេនៅខេត្តស្ទឹងត្រែងនេះស្អាតក៏ថតឈប់ឡានថតទុកជាអនុស្សាវរីយ៍ម្នាក់អំប៉ុសម្នាក់អំប៉ុសបងប្អូនហើយទិដ្ឋភាពស្អាតស្អាតអញ្ចឹងអញ្ចឹងនៅណាត្រមថតមិនបានបងប្អូនហ្នឹងអើយហ្នឹងហើយហើយយើងជិះបានសន្ទុះមកឥឡូវនេះជិះបន្តទៀតមកឥឡូវបានមកដល់កន្លែងក៏កំពង់ផែគេចុះឆ្លងដទៅក៏ជិះកណូតទៅលើកោះបងប្អូនកោះហានគេបងប្អូនហ្នឹងហើយហើយនេះទិដ្ឋភាពដែលយើងរៀបចំសម្ភារៈបងប្អូនហ្នឹងហើយចេញដំណើរហ្នឹងហើយយើងដល់កណូតយើងឆ្លងកណូតមកលៈទៀត ឥឡូវយើងរៀបចំទីដំណើរ ហូតហ៎ឥឡូវយើងបានមកដល់កំពង់ផែទូកដគេហើយបងប្អូនហ្នឹងហើយយើងលើកសម្ភារៈបានមកដល់ខាងក្រោមលើកន្លែងទូកដគេហ្នឹងហើយបានយើងចេញដំណើរគេជូនយើងជិះលើស្មាច់នឹងមកលៈទៀតបានទៅដល់លើកោះហានបងប្អូនហ្នឹងហើយបានដល់កន្លែងយើងលេងបងប្អូនហ្នឹងហើយហើយនេះទិដ្ឋភាពនៅឡែងកំពង់ផែគេបងប្អូនមើលសោះស្អាតណាស់បងប្អូនអើយទិដ្ឋភាព ហើយចេញដំណើរទៅកោះកោះហាន មកក្រោយមកកងមកណារៀបតង់នេះរៀបតង់ មើលមើលទៅដល់កោះទិដ្ឋភាពស្អាតប៉ុណ្ណានេះពេលអាវធំជាងខ្លួនណាមើលដល់កោះហានដល់ទិដ្ឋភាពស្អាតប៉ុណ្ណា ឃើញកក់អាកក់ហានបដាបដាហើយនេះដីខ្សាច់សុទ្ធជិះឆ្លងមកសន្ទុះមកឥឡូវយើងបានមកដល់កន្លែងកោះគេបងប្អូនហើយកោះក្នុងព្រៃបងប្អូនហ្នឹងហើយហើយទិដ្ឋភាពបងប្អូនអូនេះយិតតែខ្សាច់បងប្អូនហ្នឹងហើយហើយទិដ្ឋភាពនេះសោះស្អាតចេះបើមកបោះតង់ពេលយប់ពេលអីបងប្អូនអូយត្រូវណាស់បងប្អូនអូយទិដ្ឋភាពសោះស្អាតណាស់ហើយនេះក៏យើងបានមកដល់កន្លែងកោះគេបងប្អូនហ្នឹងហើយហើយបងប្អូនយើងមកលេងច្រើនបងប្អូនអើយដូចបងប្អូនឃើញយ៉ាងនេះសិតតែមនុស្សបងប្អូនអើយនេះមានអ្នករំមានអ្នកហែកទឹកមានអ្នកអុំទូកបងប្អូនអើយមើលទៅសប្បាយណាស់បងប្អូនហ្នឹងហើយបើទិដ្ឋភាពវិញដូចនិយាយដែរដែរចឹងបងប្អូនហ្នឹងហើយកប់សេរីបងប្អូនអើយស្អាតហ្នឹងហើយឥឡូវនេះក៏យើងជិះបានស្ទុះមកឥឡូវយើងបានមកដល់កន្លែងកន្លែងកោះហ្នឹងបងប្អូនហ្នឹងហើយក៏យើងរកកន្លែងអង្គុយហ្នឹងបងប្អូនហ្នឹងហើយរកកន្លែងអង្គុយណាដែលយើងអង្គុយចិត្តមាត់ទឹកដូចគេអញ្ចឹងបងប្អូនហ្នឹងហើយយើងអង្គុយទៅយើងហូបអីបដើចាស់ចាស់ហូបអីបដើទៅក៏កូនក្មេងគាត់លេងទឹកអីហ្នឹងណាបងប្អូនអូចិត្តពីស្អាតដល់ហើយនេះក៏បានមកដល់កន្លែងយើងរកកន្លែងអង្គុយឃើញបងប្អូនហ្នឹងហើយក៏រៀបចំឲ្យកូនក្មេងហែកទឹកលេងទៅនៅចិត្តយើងអញ្ចឹងទៅបងប្អូនហ្នឹងហើយហើយក៏យើងចាស់ចាស់រៀបចំហូបបាយបងប្អូនអើយហេវ អូយលេងទឹកមិនក្មេងលេងទឹកទឹកគេសាច់អេមកតើនេះដូចអេអានេះទៅមុខតិច មកតិចណែអើយអើចង់អុំទុកអុំទុកគេមានជួលទុកឲ្យអុំឲ្យអុំឆ្នេះទឹកហូរមិនអុំឆ្នេះទឹកហូរទេនេះទឹកហូរម៉ាក់ម៉ាក់ហ្នឹងទស្សនភាពស្រស់ស្អាតនៅកោះហានយើងបងប្អូនអាចមកលេងបានបងប្អូនយើងមកលេងច្រើននេះអុំទុកហើយបងប្អូនយើងមកលេងច្រើនណាស់បាយកូន បាយ បាយខ្លាំង បាទ អើណាមនេះបាយកូនអេតែមកកាមេរ៉ាបាយហ៎បាយចុយអឺកូនអឺកូនអឺកូនអេសបាយហ៎សបាយចុយម៉ែអូយគាត់តែមុជទឹកគឺសបាយហើយតែមកលេងទឹកអូយអឺភាពស្រស់ស្អាតណាស់សុំដេកមួយមើល អើយជាក់ស្រួលអឺក្មួយក្មួយគេសបាយហ៎អឺតោកដើមឈើទៀតហេអឺអឺសបាយហ៎សបាយខ្លាំងអូយប៉ុណ្ណេះបន្ទាប់ពីយើងលេងទឹកហើយឥឡូវយើងរៀបចំចេញដំណើរមកផ្ទះវិញបងប្អូនហ្នឹងហើយយើងរៀបចំសម្ភារៈមកផ្ទះវិញបងប្អូនចេញពីលើកក់ហ្នឹងវិញបងប្អូនហ្នឹងហើយដោយសារល្ងាចដែរហើយបងប្អូនហ្នឹងហើយយើងលេងយូរដែរហើយយើងធ្វើដំណើរតាមផ្លូវខ្លាចវាយប់អញ្ចឹងហើយយើងចេញដំណើរមកវិញបងប្អូនហ្នឹងហើយហើយបងប្អូនដែលចង់ទៅលេងកោះហានហ្នឹងអាចមកលេងបានបងប្អូនហ្នឹងហើយនៅខេត្តស្ទឹងត្រែងយើងទេបងប្អូនហ្នឹងហើយចេញពីទីរួមខេត្តស្ទឹងត្រែងយើងខ្ទង់កន្លះម៉ោងទៅ40នាទីហ្នឹងមកដល់កន្លែងកំពង់ផែគេហ្នឹងហើយអញ្ចឹងគេមានកណូតជូនយើងទៅវិញទៅមកមកលើលើកោះហ្នឹងឯងបងប្អូនហ្នឹងហើយហើយវីដេអូខ្ញុំក៏មានប៉ុណ្ណោះដែរពុកម៉ែបងប្អូនហើយបងប្អូនអាពេញចិត្តវីដេអូនេះជួយ like ជួយ share ម្នាក់មួយផងបងប្អូន bye bye.